It's me again, Camille, from the Youth in Landscape Initiative Alumna. I hope you are getting inspired from our eminent speakers, and I want to reiterate from their talk that we need to reconnect back to nature, and it is the decade of the ecosystem restoration, and we need to come together from science to be implemented to the youth, to the private sectors and the government agencies, and again, we have to trust each other as well. So in relation to that, it is very apt that we'll screen a short video about the newly created Landscape Partnership for Asia, Restoring Drylands and Drought-Prone Areas, which is set to become one of the world's largest restoration programs. Let's watch this. to cool down the planet. Partnership is a meaningful program that will support countries across Asia to reach this important goal. Drylands are very important, both for delivering global ecosystem services, but also for sustaining the livelihood of a local population. We can show that restoration will produce exceptional, sustainable, economic, social and ecological benefits. This undertaking is ambitious, necessary, and it is achievable. And building on the shared experience and capacity of the Alliance and our partners, AFoCO and CIFOR-ICRAF, we know we can exceed all expectations in the years ahead.
Landscape Heroes 2020 competition. These nominations came from 30 countries and all continents. These unsung heroes are taking a stand for their landscapes, from mountains to oceans, forests to cities, wetlands to drylands, and all the landscapes that we hold dear. In September, we ask you to tell us their stories and bring to light the work of people, communities, and organizations overcoming all obstacles, from deforestation, destruction, even violence. Overcoming all of that and still standing up for their homes, our landscapes. And now it is with great pleasure to announce the 2020 Landscape Heroes, one chosen by an expert panel and the other by our audience. The audience favorite for the 2020 Landscape Heroes is Jorge Watanabe from Peru, Tatiana Espinosa, and the Red Panda Forest Guardians are proud runner-ups. Thank you for sharing your amazing stories with the world. And without further ado, the award for the 2020 Landscape Hero, selected by the expert of CIFOR and ICRAF panel, goes to the Prey Lang Community Network from Cambodia. Congratulations! Let's listen to a message from the Prey Lang Network. Bản đài xã công Prey Lang គឺជាបណ្ដាញមួយដែលធ្វើការដោយស្ម័គ្រចិត្តហើយមាន4ខេត្តគឺមានខេត្តកំពង់ធំកញ្ចេះព្រះវិហារនិងស្ទឹងត្រែងហើយយើងធ្វើការតំណាក់តំណងគ្នាគឺយើងមិនន័យថាយើងចងក្រងជាបណ្ដាញហ្នឹងគឺតាំងពីឆ្នាំ 1998 មកហើយរហូតមកដល់ឥឡូវនេះវាជាង 20 ឆ្នាំហើយយើងធ្វើការចងក្រងគ្នាជា 4 ខេត្តដើម្បីថាការងារការពារព្រៃឈើមួយនេះវាទី1គឺយើងដាក់ចុះល្បាតព្រៃការទី2យើងពង្រឹងសមត្ថភាពតាមភូមិគោលដៅដែលមានព្រៃជាតិគាត់នោះឲ្យគាត់យល់ដឹងពីសារៈប្រយោជន៍នៃព្រៃឡង់ការចូលរួមរបស់បណ្ដាញសហគមន៍ព្រៃឡង់គឺជាចំណែកមួយនៃការការពារធនធានធម្មជាតិហើយមួយទៀតគឺជាការការពារសម្បត្តិថាគេមរតកជាតិរបស់យើងព្រោះថាព្រៃឡង់បើសិនគិតមែនតើទៅគឺជាវប្បធម៌មួយដែលជាកន្លែងសិក្សារៀនសូត្ររបស់សិស្សនិស្សិតឬក៏ទាំងក្នុងនិងក្រៅប្រទេសហើយក៏ដូចជាសហគមន៍ផ្សេងៗដែលមកសិក្សារៀនសូត្រអ្នកដែលសួរខ្ញុំច្រើនទេរឿងសួរថាព្រៃឡង់កើតពីសម័យណាខ្ញុំថាខ្ញុំអត់ដឹងដែរទេកើតដីក៏កើតព្រៃនេះឯងចុះក៏កើតមុនសម័យអង្គរទៀតហើយនេះវាជាមរតកមួយដែលធំធេងមិនអាចណាកាត់ថ្លៃបានទេដោយសារព្រៃឡង់មានឈ្មោះថាជាព្រៃយើងទាំងអស់គ្នាដែលឈ្មោះយកមកពីជនជាតិដើមភាគតិចគួយដោយសារនៅតំបន់របស់ខ្ញុំគឺមានជនជាតិគួយច្រើនដែលគាត់រស់នៅក្នុងនឹងហើយនឹងអាស្រ័យផលជាច្រើនហើយគាត់ពឹងផ្អែកទៅលើជាងគេគឺព្រៃនឹងឯងតំបន់នោះវាតំបន់សម្បូរទៅដោយដើមយកទឹកដែលគេចោះយកផលវាបាទហើយក្នុងមួយគ្រួសារខ្លះ 2000 3000 ដើមឡូវរស់អត់បានទេហើយបើសិនជាបាត់បង់ព្រៃឈើហាក់ដូចជាគាត់នឹងបាត់បង់ថាឆ្នាំងបាយរបស់គាត់ដូចជាបាត់បង់ប្រាក់ចំណូលបាត់បង់នៅការងាររបស់គាត់ថ្ងៃនេះគឺជាថ្ងៃទី1ដែលយើងចេញពីផ្ទះគ្រប់គ្នាយើងសម្រាកនៅក្នុងព្រៃមួយយប់នេះហើយមុននឹងយើងចុះល្បាតគឺយើងធ្លាប់តែធ្វើបទបញ្ជាផ្ទៃក្នុងអ្នកណាកាន់អីអ្នកណាជួយការងារអីផ្សេងតាមក្រុមការងាររបស់យើងនៅពេលយើងចុះម្ដងយើងនៅតែមានឆន្ទៈនៅក្នុងសកម្មភាពការល្បាតព្រៃនេះគឺវាផុសចេញពីសកម្មភាពការរំលោភសិទ្ធិទៅលើជនជាតិដើមភាគតិចឬក៏ជនជាតិដើមជនជាតិខ្មែរយើងឯងដែលយើងធ្លាប់តែអាស្រ័យផលគឺគាត់ទៅលួចកាប់ដើមច្បាស់ពួកខ្ញុំហើយការលួចកាប់ដើមច្បាស់ដូចជាវាអត់មានសំណងសងដល់ក្រុមពួកខ្ញុំទេមានតាំងពីការគម្រាមកំហែងនេះគឺជាករណីដែលការរំលោភសិទ្ធិមនុស្សមួយមុខរបរ
មុខរបរស្របច្បាប់មុខរបរជាលក្ខណៈប្រពៃណីរបស់ក្រុមពួកខ្ញុំហើយត្រូវគេលួចកាប់ហើយគ្មានសំណងទៀតវាថែមទាំងការគំរាមកំហែងដល់អាយុជីវិតទៀតភាគច្រើនគឺនៅពេលដែលយើងចុះល្បាតម្ដងយើងឃើញបទល្មើសជាក់ស្ដែងចេះគឺយើងចុច GPS យកលេខ UTM វាដើម្បីធ្វើរបាយការណ៍នៅថ្ងៃក្រោយហើយយើងធ្វើកំណត់ហេតុបាទហើយបើសិនយើងឃើញម៉ាស៊ីនកំពុងយើងចាប់តក់ហូតម៉ាស៊ីនឈើនោះទៅប្រគល់ឲ្យអាជ្ញាធរសមត្ថកិច្ចទាំងវើទាំងអស់នេះហើយដែលពួកខ្ញុំមានការតស៊ូឡើងមានឆន្ទៈបដូរផ្ដាច់យកជីវិតទៅដូរដូចជាការចុះល្បាតសូម្បីតែទាំងយប់ទាំងថ្ងៃម៉ោង1ម៉ោង2យប់ក៏យើងអត់ស្ដាយពេលវេលាដែរយើងនៅតែលះបង់ពេលវេលាក្នុងការចុះទប់ស្កាត់ព្រៃឡង់គឺទទួលបានពានរង្វាន់ជាច្រើនហើយប៉ុន្តែអ្វីដែលសំខាន់គឺយើងសប្បាយចិត្តមែនទែនដែលលើថាយើងនឹងទទួលបានពានរង្វាន់ landscape នេះព្រោះអីអ្វីដែលសំខាន់វាជាឆន្ទៈនៃការចូលរួមពីបង្ហាញអំពីទឹកចិត្តនៃការចូលរួមហើយមួយទៀតក៏បានលើកទឹកចិត្តទៅដល់បណ្ដាញសង្គមយើងផ្សេងៗឲ្យគាត់មានការកម្លាំងនៃការខិតខំតស៊ូបន្តទៀតព្រោះអីពានរង្វាន់គឺយើងគិតថាលើពិភពលោកគឺมันថាมันងាយនឹងទទួលបានទេប៉ុន្តែព្រៃឡង់គឺទទួលបានគឺវិជាមោទនភាពរបស់បណ្ដាញសង្គមព្រៃឡង់ដែលខិតខំតស៊ូដែលបានទទួលពាននេះមកជាចុងក្រោយខ្ញុំគិតថាបើសិនមានឱកាសរដ្ឋាភិបាលបើកដៃឲ្យពួកបណ្ដាញយើងចូលរួមសកម្មភាពល្បាតនោះនឹងអាចផលផុសឡើងជាងមុនទៀតក្តីសម័យរបស់ខ្ញុំហើយនឹងបណ្ដាញសហគមន៍ព្រៃឡង់ទាំងអស់គឺនៅតែសម័យថាព្រៃឡង់នឹងនៅស្រោមប្រងជានិច្ចព្រៃឡង់អើយធំល្វឹងដងលៀតសន្ធឹងនៅដីល្អល្អងជាប់ខេត្តទាំង4ជាប្រវត្តិសាស្ត្រយុវជនស្មោះស្ម័គ្រហើយកាពីឲ្យបានកាពីឲ្យបាន Truly, there are so many remarkable heroes out there, and I'm thankful that there are initiatives like this for restoration. Now, that wraps up our opening plenaries. Thank you everyone for staying and tuning in, but there's more in store for today. Check out the sessions organized by experts and leading organizations on the theme of biodiversity. Also, don't miss the CBD's Launchpad. Their flagship Global Biodiversity Outlook will set the scene for the post-2020 Global Biodiversity Framework. And also, please tune into our next plenaries this evening, focusing on harnessing the power of nature from financing biodiversity to building resilient food systems and sparking a bioeconomy in Latin America. Thank you, everyone, and I see you all.